លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សំលឹកយកចុះទៅរសីសម្រាប់ថ្ងៃអង្គារ10រោចខែទុតិយាស័កឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវថ្ងៃទី3ខែសីហាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតុតឹងពងទេវតាប្រុសរសីរបស់អ្នកដែលកាច់ឆ្នាំជូតថ្ងៃនេះឡើងខ្ពស់ត្រដែនរស់ដំណើរចិត្តឆ្ងាយនឹងការបណ្ដាតុនរស់ស៊ីផ្សេងផ្សេងគឺរមែងទទួលបានលទ្ធផលល្អជាទីក៏ប្រសើរសម្រាប់គ្រួសារនិងស្នេហាគឺមានតែភាពចុះសម្រុងត្រចះត្រចំឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរសីរបស់អ្នកដែលកាច់ឆ្នាំឆ្លូវថ្ងៃនេះលោកបង្គួរលោកអ្នកនឹងអាចមានមនុស្សតាមជួយជប់កសាធ្វើការងារអ្វីក៏សម្រាប់ចំពោះរឿងគ្រួសារនិងស្នេហាមានភាពប៉ែមផ្លែមនិងយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំខាលធាតុឈើពងជាស្រីអលនេះដែលកាច់ឆ្នាំខាលថ្ងៃនេះរសីមិនសុំមិនថាកិច្ចការងារទៅធ្វើអ្វីគឺគ្មានជាឧបសគ្គអ្វីឡើយប៉ុន្តែតាមត្រូវប្រជាមនុស្សដែលពូកែវោហាក្បែរខ្លួនព្រោះអាចនាំលោកអ្នកទៅក្នុងរណ្ដៅទុកបានចំពោះគ្រួសារនិងស្នេហាគឺរលូនជាធម្មតាគ្រាន់តែមិនសូវមាត់កដាក់គ្នាតែប៉ុណ្ណោះឆ្នាំថោះធាតុឈើពងជាស្រីអលនេះដែលកាច់ឆ្នាំថោះថ្ងៃនេះរសីលោកបង្គួរចិត្តដែលធ្លាប់មានក្តីកង្វល់ក៏ស្រាប់តែរសាយព្រោះមានដំណឹងល្អមកពីឆ្ងាយថាអ្វីគ្រប់យ៉ាងនឹងល្អប្រសើរចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានចំនួនរកម្មរកបន្តិចបន្តួចឆ្នាំរោងធាតុមាសពងទេវតាប្រុសរសីរបស់អ្នកដែលកាច់ឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះលោកអ្នកនឹងសម្រេចនូវសេចក្តីប្រាថ្នារបស់អ្នកដែលតែងតែគិតទុកជាយូរណាស់មកហើយឯរឿងគ្រួសារនិងស្នេហាមានតែភាពត្រេកត្រជុំប៉ែមផ្លែមដូចស្រមៃនឹងស្គរឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរសៃរបស់អ្នកដែលកាច់ឆ្នាំម្សាញ់ធ្លាក់ចោលចូលរសាចិត្តឲ្យស្ងប់ហើយរងាប់អារម្មណ៍ឲ្យស្មើប្រៀបដូចជាសមត្ថកោបើមានរឿងក្តៅក្រហាយអ្វីហាមចោលធាតុភ្លើងដែលខ្លួនមានមកពន្លត់ភ្លើងនោះឲ្យសោះចំពោះរឿងគ្រួសារនិងស្នេហាសូមមានការធ្មត់ឲ្យបានខ្ពស់ឆ្នាំមីធាតុភ្លើងពងទេវតាស្រីអលូនេះដែលកាច់ឆ្នាំមីថ្ងៃនេះរសិទ្ធធ្លាក់ចោលថ្ងៃនេះជីវិតលោកអ្នកប្រៀបដូចពពកដែលបាំងបាត់ពន្លឺចូលរសាចិត្តឲ្យស្ងប់ហើយរសាសុខភាពដែលការឲ្យទានដែលឡាយសម្រាប់រឿងគ្រួសារនិងស្នេហាគឺត្រូវមានការអត់ធ្មត់ឲ្យបានខ្ពស់ឆ្នាំមីធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកាច់ឆ្នាំមីរសីមិនសុំសំស្មារឿងសៅម៉ងដែលការនិយាយសំទោសទៅកាន់មនុស្សដែលលោកអ្នកបានធ្វើខុសទៅលើថាក់អ្វីនឹងដៃថ្លែអ្វីនឹងមាត់គឺជាអ្វីដែលលោកអ្នកត្រូវទន្ទឹងក្នុងថ្ងៃនេះចំពោះរឿងគ្រួសារនិងស្នេហាគឺមិនមានបញ្ហាលកកអ្វីទេឆ្នាំវោកធាតុដែកពងជាប្រុសលោកអ្នកដែលកាច់ឆ្នាំវោករសីឡើងខ្ពស់ត្រដែនពពកដែលធ្លាប់តែបាំងបាត់ពន្លឺស្រាប់តែរសាត់ឆ្ងាយបណ្ដាយឲ្យពន្លឺឈប់បរារាំងសីចាប់ពន្លឺស្រាប់មកលើជីវិតអ្នកចូលរសាចិត្តឲ្យស្ងប់ហើយចាប់បានធ្វើធម៌ជាមួយអ្នកខ្សត់ខ្សោយចំពោះរឿងគ្រួសារនិងស្នេហាគឺត្រេកត្រជុំកំតកានល្អណាស់ឆ្នាំរកាធាតុដែកពងជាប្រុសអលូនអ្នកដែលកាច់ឆ្នាំរកាថ្ងៃនេះរសីមិនសុំចូលប្រកបកិច្ចការងារជាធម្មតាតែមិនបណ្ដាលឲ្យអារម្មណ៍ក្រវល់រវាយពេកនោះទេតែការងារឲ្យរលូនទៅបានចំពោះរឿងគ្រួសារនិងស្នេហាមិនមានបញ្ហាអ្វីគួរជាទីចាប់អារម្មណ៍នោះទេឆ្នាំចធាតុដីពងជាស្រីលោកអ្នកដែលកាច់ឆ្នាំចថ្ងៃនេះរសីលោកបង្គួរលោកអ្នកនឹងទទួលបានដំណឹងល្អមកពីកន្លែងការងារអាចារ្យឡើងឋានៈឬឡើងប្រាក់ខែចូលរសានចិត្តឲ្យស្ងប់កុំឲ្យចិត្តរំភើបធ្វើឲ្យអ្នកដទៃពីតម្លៃលើចិត្តអ្នកបានឡើយសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមផ្លែមលោកលឿនត្រជាជុំដូចទឹកអំរិនឆ្នាំកលធាតុតឹងពងមនុស្សស្រីរសីរបស់លោកដែលកាច់ឆ្នាំកលថ្ងៃនេះធ្លាក់ចោលលោកនេះនឹងអាចមានជំងឺចូលមករំរិតខ្លួនប្រានចូលរសាសុខភាពនិងរស់នៅដែលប្រកាន់យកការហូបស្អាតផឹកស្អាតនិងរស់នៅស្អាតចំពោះរឿងគ្រួសារនិងស្នេហាសូមមានការយោគយល់គ្នាឲ្យបានខ្ពស់